cây địch mình pro nên à, được gì thì sẽ tư cầm bà cả Sugar Free mình chỉ score 100% đại mẹ chứng minh chung nộp án có ai phân công làng bàn Ui, mưa cháu mà chắc sắp rây màu bì nà ấy có sát mà lẽ Xôm bà đó kê tử dũ, rôm chứ mực xôm bà bọt đây mà chắc sắp rây Chàng mên sạc đây sắp đây mà chắc sắp rây Bà kìm đi à អត់ទេម៉ាក់ពិតជាមិនអាចទៅរួចទេរឿងនេះជាយូរមកហើយបើអាចគឺអាចអ្នករស់ស៊ីជាមួយលោកតាឬមួយក៏បុគ្គលិកនៅក្នុងក្រុមហ៊ុនរបស់គាត់រកវិធីកម្ចាត់គាត់ដើម្បីបានផលប្រយោជន៍នឹងហើយម៉ាក់តាការដេញតាមឈ្នេះនេះតាឯងតាក់ទងនឹងប៉ាឯងទេអាចដែរម៉ាក់អាចព្រោះមើលតែហេតុផលរបស់គេដែលគេធ្វើមកលើគ្រួសាររបស់យើងគឺគេគិតមិនល្អមកលើគ្រួសារយើងទេណាម៉ាកូនសាក់គិតតែមើលរឿងដែលកាត់ឡើងកន្លងមកអាចតាក់ទងជាមួយនឹងមនុស្សតែមួយទេគឺពិតជាអាចដែរម៉ាព្រោះមើលទៅគេប្រហែលជាមានបំណងមិនល្អមកលើគ្រួសាររបស់យើងទេគ្រួសារយើងមិនដែលមានគំនុំជាមួយអ្នកណាទេហេតុអីក៏ចេះតែមានអ្នកតាមផ្ដន់ទាគ្រួសាររបស់យើងបែបនេះរឿងនេះកូនគិតជាយូរហើយម៉ាក់ប៉ុន្តែគឺកូនក៏នៅតែមិនយល់អញ្ចឹងណាម៉ាក់ឬក៏មានអ្នកពាក់ព័ន្ធផលប្រយោជន៍នឹងគ្រួសារយើងអាចដែរតើម៉ាក់ព្រោះអីគ្រួសាររបស់យើងគឺមានតែ3នាក់ទេហើយអ្នកដែលចង់បានផលប្រយោជន៍នោះគឺបងដនណាម៉ាវ៉ាន់ដនមិនអាចទេប៉ុន្តែកូនមិនជឿថាគាត់ធ្វើបែបនេះទេម៉ាធ្វើត្បិតថាគាត់ឆ្លោះគ្នាជាមួយនឹងលោកប៉ាហើយនឹងលោកតាពិតមែនប៉ុន្តែរឿងនេះគឺគាត់មិនអាចធ្វើអញ្ចឹងទៅកើតទេណាម៉ាបណ្ដនអត់ទេមិនអាចទេមិនអាចទេទីលបងវាយខ្ញុំតែរហូតមកពីឯងមិនចង់មកស៊ីតគ្រាន់តែមនុស្សម្នាក់ក៏ឯងសម្លាប់មិនបានដែរឯងដឹងអត់ប្រហែលជាតាដឹងឬអញហើយបានជាគាត់ឮអញដល់ថ្នាក់នឹងលបងជីវិតតានោះមិនសមនឹងរស់នោះទេឲ្យតែខ្ញុំខំប្រឹងតែបន្តិចជីវិតតានោះនឹងស្លាប់ជាមិនខានប្រហែលជាតានោះរកផ្លូវទៅនោះមិនទាន់ឃើញផងហែងហើយនឹងអញណាទៅមុនគាត់បាត់ទៅហើយមកពីខ្ញុំនេះបន្ធូរដៃពេញទើបលឹងនេះចាត់ទុកថាជាសំណាងរបស់គាត់ទៅចុះលបងចាំមើលទៅខ្ញុំនឹងបញ្ជូនគាត់ទៅនៅរួចឆាប់ឆាប់នេះអាលើកក្រោយមកអញអស់សង្ឃឹមទៀតណាលឹកទេបាទលបងThank you.
លោកប៉ាចាំមិនហើយមើលគាត់សម្រាប់នៅខាងលើទើបម៉ាក់ឆ្លៀតពេលមករៀបចំនៅខាងក្រោមព្រោះមើលទៅជុំវិញវារញ៉េរញ៉ៃខ្លាំងណាស់ម៉ាក់ម៉ាក់ធ្វើបន់ជាមួយគាត់អញ្ចឹងធ្លាប់ប្រត់គ្នាឡើងយូរណៃតរោគ្នាឃើញទៀតចំណែកកូនប្រត់គ្នាគឺគ្មានថ្ងៃរកគ្នាឃើញទេធ្លាប់ធ្វើបន់ធ្លាប់រួមរស់ជាមួយនឹងគ្នាកាលពីជាតិមុនហើយក៏ធ្លាប់ធ្វើអំពើបាបកាលពីជាតិមុនដែរទើបបានជាជាតិនេះមិនសមប្រកបគ្រប់រឿងតែបុណ្យមិនអាចបញ្ចប់ចំណងកូនត្រឹមជាតិនេះទេណាកូនមែនហើយម៉ែមនុស្សយើងកម្មផលជារបស់ខ្លួនកូនសប្តាហ៍ថ្ងៃខំសាងបុណ្យល្អល្អជាច្រើនដើម្បីឧទ្ទិសបុណ្យទៅឲ្យបងដេតឲ្យកើតនៅទីដ៏សំគួរមួយទៀតឧទ្ទិសដល់អ្នករស់ឲ្យរស់នៅមានសេចក្តីសុខបើមានជាតិក្រោយពិតមែនកូនផ្សងធ្វើជាប្រពន្ធគាត់ទៀតបានហើយឈប់និយាយទៅណាកូននិយាយចោះនិយាយឡើងនាំតែច្បោកច្បល់អស់ទេអឺណែតើកូនគិតយ៉ាងម៉េចចំពោះវ៉ាន់ដុនម៉េចក៏មកសួរអញ្ចឹងម៉ាក់ថាមិនចង់ប្រាប់ទេអឺតែម៉ាក់ខ្លាចកាន់តែទុកគឺកាន់តែមានរឿងកូនដឹងទេថាអ្នកណាសម្រាប់នាងនួនកូនឈ្នួលរបស់កូននោះទេនេះម៉ាក់មានន័យថាម៉េចហើយម៉ាក់ជាសាស័យតែម្នាក់គត់ណាដែលដឹងរឿងនេះហើយម៉ាក់គិតថាវ៉ាន់ដេនក៏គួរឲ្យសង្ស័យដែរម៉ាក់ចង់មានន័យថាវ៉ាន់ដុនជាប់ពាក់ព័ន្ធនឹងរឿងប៉ារបស់គេដែរមែនទេតែម៉ាក់គេមិនអាចខកខើដល់ឋានៈនឹងទេកូនមិនជឿទេម៉ាក់ហើយហើយរឿងនឹងនួនតែម៉ាក់នេះជាអ្នកឃើញគេសម្រាប់នាងនួនហើយគេនោះគំរាមឲ្យនាងនួនចងកខ្លួនឯងព្រោះតែបែបនេះហើយទើបគេហៅម៉ាក់ថាយាយមិនពេញមាត់នោះហើយម៉ាក់នេះគឺមានមនុស្សតាមសម្រាប់រហូតម៉ាក់ជឿថារឿងតាដុនដែលត្រូវគេលបបាញ់នោះគឺគេជាអ្នកនៅពីក្រៅខ្នងម៉ាក់គិតថាបើសិនជាគេមិនឈប់ម៉ាក់នឹងចង្អុលបង្ហាញគេទៅប៉ូលីសហើយដើម្បីឲ្យប៉ូលីសតាមចាប់គេទេទេក៏ដុនមិនដល់ថ្នាក់នេះទេម៉ាក់កូនដាច់មិនដល់ថ្នាក់ខ្លាចជាឃាតករទេម៉ាក់ម៉ាក់កុំយកច្រឡំលើគេអីណាហេម៉ាក់មិនយកច្រឡំនោះទេឯនេះចិញ្ចឹមកូនដល់របៀបម៉េចទៅបានជាគេខ្លាចជាចិត្តស្លោយបែបនេះហ៎ពុទ្ធោកូនម៉ាក់បបាត់នេះមែនចិត្តនេះម៉ាក់ច្បាស់ជាគ្មានសល់អ្វីទៀតទេហើយមើលតែគេមិនសូវជាពេញចិត្តជាមួយវ៉ាន់ឌីទេណាម៉ាក់ប្រាប់នេះព្រោះតែម៉ាក់ខ្លាចឯងក៏ព្រោះតែម៉ាក់ខ្លាចឯងបាត់បង់វ៉ាន់ឌីម្នាក់ទៀតណាមែនហើយក៏នៅតែប្រយ័ត្នណាស់ម៉ាក់
ក៏នៅតែមិនជឿថាគេហ៊ានសម្លាប់ពុករបស់គេទេម៉ែអើយរឿងវ៉ាន់ដេនម៉ាក់មិនច្បាស់ទេប៉ុន្តែរឿងនាងនួនម៉ាក់ច្បាស់ណាស់ណាពីបោះហើយអត់ស្រួលទេរឿងនេះមិនអាចកាត់ឡើងលើវ៉ាន់ដេនទេមិនក៏មកសួរកូនអញ្ចឹងគឺកូនទៅក្រុមហ៊ុនណាក្រែងថ្ងៃនេះសម្រាប់អេកូនទៅក្រុមហ៊ុនដែរអូមិនហើយម៉ាថ្ងៃនេះគឺកូនទៅបង្ហាញការងារបន្តិចចុះមិនសិនមួយថ្ងៃឯងទៅណាទៀតអូគឺកូនទៅក្រុមហ៊ុនតាមតែថ្ងៃនោះឯងមិននៅក្រុមហ៊ុនទេម៉ាក់ទៅទីនោះមិនក៏មិនឃើញឯងហើយសួរអ្នកណាក៏គេមិនដឹងដែរថាឯងទៅណាណាអូកូនកូនគឺលោកកៃម៉ាក់ចេះទៅសួរតែទីព្រោះថ្ងៃនោះតានិយាយឯងមានគ្រោះថ្នាក់បាត់តាមកម្មពិតទ្រព្យសម្បត្តិនេះត្រូវបានទៅវណ្ឌី